គាត់មានភាពខ្មាស់អៀនប៉ុន្តែគាត់អត់ហ៊ានថាគាត់អត់ហ៊ានប្រាប់ថាគាត់នឹងចង់រូបភេទទេគាត់ប្រើជាយុទ្ធសាស្ត្រមកនិយាយជាមួយយើងគាត់ថាគាត់ទិញឲ្យមិត្តភ័ក្តិឬក៏បងប្អូនឬក៏មិត្តភ័ក្តិជិតស្និទ្ធរបស់គាត់មានដៃគូស្រីប៉ុន្តែគាត់អត់ហ៊ានប្រាប់ងាយរងនឹងមេរោគផ្សេងផ្សេងណាពូដូចនេះហើយយើងចង់ធ្វើការផ្សព្វផ្សាយអប់រំតកតងទៅនឹងរឿងផ្លប់ភេទនេះគឺចង់ឲ្យយុវវ័យនឹងគាត់ក៏មានការខ្មាស់អៀននៅពេលដែលយើងនិយាយតកតងទៅនឹងរឿងផ្លប់ភេទ